គោរពជំរាបសួរបងប្អូននិងប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍ការចូលមកកាន់ឆាណែល TKa Life បាទជាបន្តទៅទៀតនេះខ្ញុំបាននឹងលើកយកហោរាសាស្ត្រហុងស៊ុយចិនសែដែលត្រូវនៅថ្ងៃអង្គារទី 9 ខែកុម្ភៈឆ្នាំ 2021 លើកមកជំរាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីកុំឲ្យខាតពេលវេលាយូរសូមតាមដានសណ្ដាប់ទាំងអស់គ្នាតាមក្បួនហុងស៊ុយ បានបញ្ជាក់ថាអ្នកដែលកើតចំឆ្នាំមហាសំណាងទាំង7មានឆ្នាំជូតខាលរងម្សាញ់មុំីវនិងឆ្នាំកុលនៅក្នុងថ្ងៃនេះលោកអ្នកផុតទុកអស់ភ័យជួបតែលៀបសំណាងកាក់កបនិងមុខរបរខ្លាំងលុយធំហោចូលផ្ទះលើករាសីអង្គុយលើគំនរទ្រព្យសម្បត្តិដ៏មហាសាល ประกอบด้วยสิริสุขใดวิบลสกรุปประกาศได้จัดทาจิตไงมหาสำนางมหามงคลบวรมหาประสาจากปีเป็นนี้ต่อเรียงเตาตามเจียงเลขบ้านบัญชาเตียธานุกนองไงนิพองได้ลูกเนี่ยนึงมิ้นเลียบทมโจรหมกตุนตวนเฟืออจวนกาลูกเนี่ยฮอดเนยนึงกาประมูลตกดะตรอบสมบัติเมียแปะเลิกเปิลนานาเตียงออนุกนองไงนิพองได้ลูกเนี่ย នឹងទទួលបានទ្រព្យរស់គឺមានមនុស្សល្អល្អជាច្រើនចូលមកជួយជ្រោមជ្រែងក្នុងកិច្ចការរហូតសម្រេចប្រយោជន៍ធំធេងនិងមានរឿងល្អល្អជាច្រើនចូលមកក្នុងពេលដំណើរគ្នាផងដែរឆ្នាំជូតកណ្ដុលមុំលៀបអបប្រាជាចិញ្ចឹមជួបតែរឿងល្អល្អក្នុងជីវិតមានលៀបមានសំណាងជួបតែមនុស្សល្អល្អតែងតែជួយជ្រោមជ្រែងរាល់ភារកិច្ចដើម្បីឲ្យបានសម្រេចដូចបំណងប៉ងប្រាថ្នា ម៉ោងនៃលៀបសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 5 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ខៀវលេខនៃលៀបសំណាងគឺលេខ 555 សូមលោកអ្នក comment លេខ 555 ដើម្បីយកលៀបសម្បត្តិអភិជននិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហូរហៀចំពោះអស់លោកអ្នកដែលមានកំណើតកើតនៅក្នុងឆ្នាំជូតរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែត ចំពោះការងាររកស៊ីជួញដូរមានការរីកចម្រើនរូតលាស់ទៅមុខជាលំដាប់នៅក្នុងរយៈពេលនេះតួអស់លោកអ្នកប្រកបមុខរបរកិច្ចការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេចតាមបំណងប៉ងប្រាថ្នាទាំងអស់ហើយត្រូវបានបងប្អូនញាតិសន្តានជួយជ្រោមជ្រែងទៀតផងចំពោះបុគ្គលិកកម្មករដែលបម្រើការតាមស្ថាប័ននានានិងទទួលបានការកោតសរសើរព្រមទាំងការយកចិត្តទុកដាក់ពីសំណាក់ថៅកែ ឬចៅហ្វាយនីក្រៅពីនេះបើលោកអ្នកមានដំណើរកំសាន្តទៅទីណាមកណាគឺប្រកបតែសក្តិសុខសែនសានទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះគូស្នេហ៍គឺមានភាពលោកលើនឹងគ្នាណាស់ឆ្នាំខាលខ្លាសេដ្ឋីចិញ្ចឹមមានបញ្ញាឆ្លៀសវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លាយទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនៃលៀបសំណាងគឺម៉ោង 7 ព្រឹកដល់ម៉ោង 6 ល្ងាច ពណ៌នៃលៀបសំណាងគឺពណ៌ប្រផេះលេខនៃលៀបសំណាងគឺលេខ 777 សូមលោកអ្នក comment លេខ 777 ដើម្បីយកលៀបសម្បត្តិមហាសេដ្ឋីមានលុយហូរហៀរដោយទឹកភ្លៀងធ្លាក់ពីលើមេឃចំពោះលោកអ្នកដែលកើតនៅក្នុងឆ្នាំខាលរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតចំពោះការងាររកស៊ីជួញដូរមានការរីកចម្រើនរូតលាស់ទៅមុខជាលំដាប់នៅក្នុងរយៈពេលនេះតួអស់លោកអ្នកប្រកបមុខរបរ កិច្ចការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេចតាមបំណងប៉ងប្រាថ្នាទាំងអស់ហើយត្រូវបានបងប្អូនញាតិសន្តានជួយជ្រោមជ្រែងទៀតផងចំពោះបុគ្គលិកកម្មករដែលបម្រើការតាមស្ថាប័ននានានិងទទួលបានការកោតសរសើរព្រមទាំងការយកចិត្តទុកដាក់ពីសំណាក់ថៅកែឬចៅហ្វាយនាយក្រៅពីនេះបើលោកអ្នកមានដំណើរកំសាន្តទៅទីណាមកណាគឺប្រកបតែសេចក្តីសុខសែនសាន ទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះគូស្នេហ៍គឺមានភាពលោកលើនឹងគ្នាណាស់ឆ្នាំរោងពស់នាគរាជមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីមួយតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចដូចបំណងធ្វើកិច្ចការងារតូចធំមានតែអ្នកជួយគ្រប់គ្រងទំនុកបំរុងសពគ្រប់បែបយ៉ាងម៉ោងនៃលៀបសំណាងគឺម៉ោង 8 ព្រឹកដល់ម៉ោង 10 យប់ពណ៌នៃលៀបសំណាងគឺពណ៌ទឹកក្រូច លេខនៃលៀបសំណាងគឺលេខ 123 សូមលោកអ្នក comment លេខ 123 ដើម្បីយកលៀបសម្បត្តិអុកញ៉ា
បារមីទេវតាស្ដេចញាតសៀចេញភ្លៀមសៀចេញភ្លៀមនឹងនាំសំណាងល្អចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំរោងរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកទំនាក់ទំនងការងារចរចារឿងអ្វីមួយពីព្រោះថារឿងអ្វីអ្វីតែងតែហុចផលជាផ្លែផ្កាមកវិញជានិច្ចរីឯអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកអាចរកស៊ីបណ្ដាក់ទុនជាទ្រង់ទ្រាយធំនិងអាចចេញទៅរកស៊ីនៅទីជិតទីឆ្ងាយអាចសំប្រកបទាំងអស់ហើយអាចរកផលកំរៃបានក្រាន់បើជាងមុនផងដែររីឯការធ្វើដំណើរទៅកាន់ទីជិតទីឆ្ងាយជួបតែភាពសុខដុមជាដរាបដូចសពមួយដងរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំប្រុសស្រីអ្នកអាចសាងស្នេហាចាស់ថ្មីដោយមិនមានឧបសគ្គអ្វីច្រើនមករារាំងនោះទេឆ្នាំម្សាញ់ពស់ទេពដាចិញ្ចឹមនាំលាបអបប្រាចិញ្ចឹមមានលាបមានជ័យមានមនុស្សម្នាជាច្រើនគោរពស្រឡាញ់រាប់អាននិងសាទរម៉ោងនៃលាបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7ល្ងាចពណ៌នៃលាបសំណាងគឺពណ៌ក្រហមលេខនៃលាបសំណាងគឺលេខ444សូមលោកអ្នកខមមិនលេខ444ដើម្បីយកលាបសម្បត្តិអ្នកមានជាន់ខ្ពស់និងប្រទានសម្បត្តិមហាសេដ្ឋីមានលាបមានជ័យមានលុយចូលហោហៀចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំម្សាញ់រាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតចំពោះការងាររកស៊ីជួញដូរមានការរីកចម្រើនរូតលាស់ទៅមុខជាលំដាប់នៅក្នុងរយៈពេលនេះទោះអស់លោកអ្នកប្រកបមុខរបរកិច្ចការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេចតាមបំណងប៉ងប្រាថ្នាទាំងអស់ហើយត្រូវបានបងប្អូនញាតិសន្តានជួយជ្រោមជ្រែងទៀតផងចំពោះបុគ្គលិកកម្មករដែលបម្រើការតាមស្ថាប័ននានានិងទទួលបានការកោតសរសើរព្រមទាំងការយកចិត្តទុកដាក់ពីសំណាក់ថៅកែឬចៅហ្វាយនាយក្រៅពីនេះបើលោកអ្នកមានដំណើរកំសាន្តទៅទីណាមកណាគឺប្រកបតែសេចក្តីសុខសែនសានទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះគូស្នេហ៍គឺមានភាពលោកលើនឹងគ្នាណាស់ឆ្នាំមមីសេះនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្ល้ายទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនៃលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ក្រហមលេខនៃលៀបសំណាងគឺលេខ333សូមលោកអ្នកខមមិនលេខ333ដើម្បីយកលៀបសម្បត្តិសម្ពោលួងបារមីទេពតាស្ដេចនាគនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំមមីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកទំនាក់ទំនងការងារចរចារឿងអ្វីមួយពីព្រោះថារឿងអ្វីអ្វីតែងតែហុចផលជាផ្លែផ្កាមកវិញជានិច្ចរីឯអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកអាចរកស៊ីបណ្ដាក់ទុនជាទ្រង់ទ្រាយធំនិងអាចចេញទៅរកស៊ីនៅទីជិតទីឆ្ងាយអាចសំប្រកបទាំងអស់ហើយអាចរកផលកំរៃបានក្រាន់បើជាងមុនផងដែររីឯការធ្វើដំណើរទៅកាន់ទីជិតទីឆ្ងាយជួបតែភាពសុខដុមជាដរាបដូចសពមួយដងរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំប្រុសស្រីអ្នកអាចសាងស្នេហាចាស់ថ្មីដោយមិនមានឧបសគ្គអ្វីច្រើនមករារាំងនោះទេឆ្នាំវកស្វាមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្ល้ายទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនៃលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ស្វាយលេខនៃលៀបសំណាងគឺលេខ111សូមលោកអ្នកខមមិនលេខ111ដើម្បីយកលៀបសម្បត្តិអភិជនបារមីទេពតាស្ដេចញាគសៀចេញភ្លៀមសៀចេញភ្លៀមនឹងនាំសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំវករាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតចំពោះការងាររកស៊ីជួញដូរមានការរីកចម្រើនរូតលាស់ទៅមុខជាលំដាប់នៅក្នុងរយៈពេលនេះទោះអស់លោកអ្នកប្រកបមុខរបរកិច្ចការងារអ្វីក៏ដោយក៏អាចទទួលបានផលសម្រេចតាមបំណងប៉ងប្រាថ្នាទាំងអស់ហើយត្រូវបានបងប្អូនញាតិសន្តានជួយជ្រោមជ្រែងទៀតផងចំពោះបុគ្គលិកកម្មករដែលបម្រើការតាមស្ថាប័ននានានិងទទួលបានការកោតសរសើរព្រមទាំងការយកចិត្តទុកដាក់ពីសំណាក់ថៅកែ
ឬចៅវាយនាយក្រៅពីនេះបើលោកអ្នកមានដំណើរកំសាន្តទៅទីណាមកណាគឺប្រកបតែសេចក្តីសុខសែនសានទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះគូស្នេហ៍គឺមានភាពលោកលើនឹងគ្នាណាស់ឆ្នាំកុលជ្រូកនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្ល้ายទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនីលៀបសំនាងគឺម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នីលៀបសំនាងគឺពណ៌ខៀវលេខនីលៀបសំនាងគឺលេខ168សូមលោកអ្នកខមមិនលេខ168ដើម្បីយកលៀបសម្បត្តិអភិជនលុយស្ដុកបារមីទេព្តាស្ដេចនាគសៀចេញភ្លាមសៀចេញភ្លាមនិងមានសំនាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំកុលរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅក្នុងថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកទំនាក់ទំនងការងារចរចារឿងអ្វីមួយពីព្រោះថារឿងអ្វីអ្វីតែងតែហុចផលជាផ្លែផ្កាមកវិញជានិច្ចរីឯអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកអាចរកស៊ីបណ្ដាក់ទុនជាទ្រង់ទ្រាយធំនិងអាចចេញទៅរកស៊ីនៅទីជិតទីឆ្ងាយអាចសំប្រកបទាំងអស់ហើយអាចរកផលកំរៃបានក្រាន់បើជាងមុនផងដែររីឯការធ្វើដំណើរទៅកាន់ទីជិតទីឆ្ងាយជួបតែភាពសុខដុមជាដរាបដូចសពមួយដងរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំប្រុសស្រីអ្នកអាចសាងស្នេហាចាស់ថ្មីដោយមិនមានឧបសគ្គអ្វីច្រើនមករារាំងនោះទេបាទពុកម៉ែបងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីរាប់អាននាទីហោរាសាស្ត្រនៅក្នុងថ្ងៃនេះក៏ដល់ទីបញ្ចប់ខ្ញុំបាទក៏សូមធ្វើការអព្យាស្រ័យរាល់កំហុសខុសឆ្គងដែលកើតមានឡើងនៅអំឡុងពេលនៃការអត្ថាធិប្បាយដោយអចេតនាហើយក៏សូមធ្វើការបួងសួងដល់គ្រប់វត្ថុស័ក្តិសិទ្ធិផងទាំងពួងនៅក្នុងលោកសូមឲ្យពុកម៉ែបងប្អូនដែលនឹងកំពុងតែទស្សនាជួបតែលៀបសំណាងមានប្រពន្ធយុសាពោពេញទៅដោយសុភមង្គលជារៀងរហូតសូមអរគុណនិងសូមគោរពលាជួបគ្នានៅរាល់វីដេអូបន្តបន្តទៀត